ពូឌីពូឌីមានប្រាក់20ម៉ឺនទេខ្ញុំខ្ចីសិនហេអាម៉ាប់នេះពូអ្នករកត្រីណាមានប្រាក់ឯណា20ម៉ឺននោះហើយជួបពូមករកត្រីនឹងអត់យកប្រាក់មកជាមួយទេអីរកត្រីណាអាម៉ាប់មានអីត្រូវយកប្រាក់មកជាមួយនោះតើមានអីត្រូវទិញទៅនៅកណ្ដាលវាលស្រែនឹងពូអាបើសិនជាពូរកត្រីមិនបានប្រកាសជាទិញត្រីទៅផ្ទះវិញហើយមែនទេអើត្រូវអត់បានអត់អីស៊ីប្រកាសជាទៅទិញត្រីនៅឯផ្សារហើយបើអញ្ចឹងមានន័យថាពូមានប្រាក់ជាប់ខ្លួនហើយអេអ៊ឺជ្រុលមាត់និយាយទៅបាត់ហើយយ៉ាងម៉េចហេតុអីក៏ឯងចង់ខ្ចី20ម៉ឺនមានការសំខាន់គឺខ្ញុំយកទៅជួយមីងរុយនោះទេហើយចុះឯងទៅស្និទ្ធស្នាលជាមួយអ្នករុយធ្វើអីហើយជួយគេធ្វើអីទៅតិចលោពួកឯងស្លាញ់គ្នាទេដឹងអត់ទេពូខ្ញុំចាត់ទុកគាត់ដូចជាមីងបង្កើតចឹងហើយគាត់ត្រូវការប្រាក់20ម៉ឺនដូច្នេះពូឲ្យសិនមកណាខ្ញុំប្រញាប់ខ្លាំងណាស់គ្មានពេលបកស្រាយនោះទេអើយអានេះនិយាយមកមិនចង់ឲ្យយើងសួរតែម្ដងនឹងណាហើយ20ម៉ឺនថ្ងៃណាសងតែថ្ងៃណាខ្ញុំមានប្រាក់ខ្ញុំសងហើយពូឯងទៅខ្វល់ច្រើនម្ល៉េះរឿងក្បត់គ្នាព្រោះលបែងមិញរុយហើយនឹងអាម៉ាប់គឺជាមនុស្សដែលចូលចិត្តចាក់ឆ្នោតដោយអាម៉ាប់ជាអ្នករកលុយចំណែកឯមីងរុយជាអ្នករកលេខពួកគេតែងតែសហការគ្នាបែបនេះហើយនៅក្នុងភូមិនោះគ្មានអ្នកណាដឹងថាពួកគេលេងឆ្នោតនោះទេមីងរុយខ្ញុំខូចខ្លួនដោយសារមីងហើយស្អីស្អីស្អីខូចខ្លួនស្អីអញមិនបានធ្វើស្អីឯងអញមិនបានប៉ះឯងទេណាមកខូចខ្លួនស្អីនិយាយបែបនេះខូចឈ្មោះអញអស់ហើយវើយអើយមីងអាកុំគិតទៅរឿងអាក្រក់ពេកគឺខ្ញុំចង់និយាយថាតាំងពីខ្ញុំដើរជាមួយមីងមកខ្ញុំចេះលេងល្បែងហើយអូការពិតចង់និយាយបែបនឹងទេអីហើយចុះឯងមិនព្រមនិយាយច្បាស់ច្បាស់ទៅអញខំតែភ័យយីអាមួយនេះវើយអើអញនេះណាបងរៀនឯងចេះរកស៊ីតើវាមានអីទៅខុសត្រង់ណាទៅឯងគួរតែអរគុណអញទៅត្រូវអាពេលឈ្នះខ្ញុំគិតថាអរគុណមីងហើយប៉ុន្តែអាពេលចាញ់ខ្ញុំមិនចង់អរគុណមីងសោះគឺខឹងមីងឯងមែនទែនស្អីគេអ្ហាអាម៉ាប់តាចាក់ទៅវាមានខុសវាមានត្រូវចឹងហើយវាមិននឹងទៀងទាត់ទៅបើសិនជាចាក់ត្រូវចាក់ត្រូវណាម្លេះប្រហែលជាគ្មានអ្នកណាគេរកស៊ីអីទេមួយថ្ងៃមួយថ្ងៃគេតែប្រចាំចាក់ឆ្នោតនឹងហើយអាមួយនេះដូចជាយ៉ាប់យ៉ាប់ដល់ហើយនិយាយចេញមកគ្មាននឹងខ្យល់អីសោះបានហើយប្រហែលថ្ងៃនេះខ្ញុំចាញ់រហូតមីងគួរតែផ្ដាល់ជាយោបល់មកតើឲ្យខ្ញុំធ្វើបែបណាទៅចាញ់ស្អីតឯងនោះមិញនេះក៏ចាញ់ដែរចាញ់ឡើងស្ពឹកមុខទៅហើយហើយស្ដាយណាស់ស្ដាយណាស់យប់មិញយល់សពច្បាស់ណាស់ច្បាស់កន្លែងតែម្ដងប៉ុន្តែបែរជាគ្មានប្រាក់ចាក់យល់សពច្បាស់មែនទេបើអញ្ចឹងមិញយល់សពឃើញលេខប្រមាណទៅប្រាប់ខ្ញុំមកយីអាម៉ាប់ឲ្យអាម៉ាប់ក្រែងតឯងនិយាយថាគ្មានប្រាក់មែនដែរទេហើយអញ្ចឹងឯងចង់សួរធ្វើអីចង់ដឹងធ្វើអីទៅវាគ្មានប្រយោជន៍នោះទេប្រាប់មកមិញខ្ញុំទៅខ្ចីប្រាក់គេចាក់ណាចៃគេហ៎ឯងអាចខ្ចីប្រាក់គេបានមែនទេប្រកបជាបានហើយមីងទើបខ្ញុំហ៊ាននិយាយបែបនេះនោះឲ្យតែច្បាស់ណាគឺដឹងថាខ្ញុំទៅខ្ចីគេចាក់ហើយយប់មិញណាមីងយល់សពច្បាស់ណាគេថាឲ្យពងទាមីង2គ្រាប់ពងទា2គ្រាប់ស្រោ2ហើយអ៊ីស្រោ2ក្បាលឯងអីទៅគឺស្រោវ៉ែនតានឹងណាប្រកបជីចេញស្រោវ៉ែនតានឹងជីមិនខានអាយ៉ាល្អខ្លាំងណាស់បើអញ្ចឹងខ្ញុំចាក់ទាំង2ចាក់មួយលេខ100,000
ស្អីគេចាក់100,000មែនទេណែឯងនេះណាទៅរោប្រាក់ឲ្យយើងដែរមកយើងក៏ខ្ចីយកទៅចាក់ដែរណាកុំភ្លេចយើងឲ្យសោះព្រោះលេខនេះបានដោយសារយើងទេវើយបើអញ្ចឹងកុំឲ្យពិបាកពេកខ្ញុំទៅខ្ចីគេ200,000ហើយចែកគ្នាម្នាក់100,000ទៅអើល្អល្អល្អខ្លាំងណាស់អញ្ចឹងឯងប្រញាប់ទៅរោខ្ចីគេមកណាមិញចាំម្សិលមិញខ្ញុំដាក់ទ្រូទីនេះបានត្រីច្រើនណាស់ហើយថ្ងៃនេះខ្ញុំដាក់ទៀតដឹងតែបានត្រីទៀតហើយការងាររកត្រីស្រួលស្រួលសបាយសបាយគ្មានទុកកង្វល់អីនោះទេពូឌីពូឌីមានប្រាក់200,000ទេខ្ញុំខ្ចីសិនហេអាម៉ាប់នេះពូអ្នករកត្រីណាមានប្រាក់ឯណា200,000នោះហើយចុះពូមករកត្រីនឹងអត់យកប្រាក់មកជាមួយទេអីរកត្រីណាម៉ាប់មានអីត្រូវយកប្រាក់មកជាមួយនោះតើមានអីត្រូវទិញទៅនៅកណ្ដាលវាលស្រែហ្នឹងពូអើបើសិនជាពូរកត្រីមិនបានប្រកាសជាទិញត្រីទៅផ្ទះវិញហើយមែនទេអើត្រូវអត់បានអត់អីស៊ីប្រកាសជាទៅទិញត្រីនៅឯផ្សារហើយបើអញ្ចឹងមានន័យថាពូមានប្រាក់ជាប់ខ្លួនហើយអេជ្រុលមាត់និយាយទៅបាត់ហើយយ៉ាងម៉េចហេតុអីក៏ឯងចង់ខ្ចី200,000មានការសំខាន់គឺខ្ញុំយកទៅជួយមីងរុយនោះទេហើយចូលឯងទៅស្និទ្ធស្នាលជាមួយអ្នករុយធ្វើអីហើយជួយគេធ្វើអីទៅតិចលោពួកឯងស្លាញ់គ្នាទេដឹងអត់ទេពូខ្ញុំចាត់ទុកគាត់ដូចជាមីងបង្កើតចឹងហើយគាត់ត្រូវការប្រាក់200,000ដូច្នេះពូឲ្យសិនមកណាខ្ញុំប្រញាប់ខ្លាំងណាស់គ្មានពេលបកស្រាយនោះទេអើយអានេះនិយាយមកមិនចង់ឲ្យយើងសួរតែម្ដងនឹងណាហើយ200,000ថ្ងៃណាសងតែថ្ងៃណាខ្ញុំមានប្រាក់ខ្ញុំសងហើយពូឯងទៅខ្វល់ច្រើនម្ល៉េះអើថ្ងៃណាមានប្រាក់ទើបឯងសងហើយចុះបើអត់ប្រាក់នោះឯងប្រកាសជាមិនសងយើងទេតើមែនទេនិយាយដូចអត់និយាយអញ្ចឹងបើខ្ញុំគ្មានប្រាក់ខ្ញុំយកស្អីមកសងពូទៅបានហើយពូកុំខ្វល់ច្រើនពេកខ្ញុំមិនមែនជាមនុស្សអត់ប្រាក់មួយជីវិតឯណាឆាប់ឲ្យ200,000មកហើយចុះឯងអីក៏ប្រញាប់ខ្លាំងម្ល៉េះស៊ូនោមអីបន្តិចមិនបានសោះគឺថាជិតដល់ម៉ោងបិទហើយណាបិទស្អីទៅអូច្រឡំមកពូកុំសួរច្រើនពេកឲ្យខ្ញុំ200,000សិនមកខ្ញុំមានការប្រញាប់ខ្លាំងណាស់បើពូមិនឲ្យទេខ្ញុំទៅរកអ្នកផ្សេងអើអីទេចាំពូឲ្យក៏បានដែរប៉ុន្តែត្រូវតែសងក្នុងអាទិត្យនេះណាបាទពូខ្ញុំដឹងហើយអូលោកមេភូមិយ៉ាងម៉េចនឹងនាងរុយឃើញខ្ញុំដូចឃើញខ្មោចអញ្ចឹងហេតុអីក៏ភ័យខ្លាំងម្ល៉េះអូគឺមិនភ័យទេគឺខ្ញុំរំភើបតើរំភើបហេតុអីក៏ត្រូវរំភើបនៅពេលដែលឃើញខ្ញុំនោះអូគឺខ្ញុំនេះចាប់អារម្មណ៍លោកមេភូមិឯងយូរហើយលោកមេភូមិមិនដឹងខ្លួនទេអីអាយ៉ានាងរុយចេះតែនិយាយប្រដេះប្រដាស់ហើយខ្ញុំមានប្រពន្ធមានកូនហើយណាគុំនិយាយពាក្យនេះទៀតប្រយ័ត្នប្រពន្ធកូនខ្ញុំលឺទៅវាមានរឿងវែងឆ្ងាយហើយចុះលោកមេភូមិឯងសួរខ្ញុំធ្វើអីបើខ្ញុំឆ្លើយហើយស្ដីឲ្យខ្ញុំបែបនេះនោះស្មានទៅរឿងផ្សេងនឹងណាបើរឿងសេចក្តីស្នេហាខ្ញុំមិនគិតទៀតនោះទេធ្វើឯងត្រឹមត្រូវក្រាន់បើប្តីស្មោះត្រង់ស្អីទៅថ្ងៃមុនខ្ញុំឃើញចូលការ៉ាអូខេអោបស្រីម្ខាងមួយអើអ៊ុយណែគុំនិយាយអីប្រទេសផ្ដាស់ណានាងប្រហែលជាច្រឡំមនុស្សហើយខ្ញុំមិនដែលចូលការ៉ាអូខេនោះទេបានហើយមិនចាំបាច់ខំប្រឹងនិយាយយល់ល្អទេរឿងអាក្រក់ណាលាក់បាំងមិនចិត្តទេណាលោកមេភូមិ
ធ្វើអីខ្លះណាគឺគេមានភ្នែកមានច្មោះភ្នែកដូចមនុស្សអញ្ចឹងធ្វើអីក៏គេដឹងដែរជាពិសេសណាអ្នកមានមុខមានមាត់ដូចជាលោកមេភូមិឯងអញ្ចឹងទៅណាមកណាធ្វើអីបន្តិចក៏គេដឹងដែរចានឹងរួយអានៅលើលោកយើងនេះណាគឺមានមនុស្សច្រើនណាស់ហើយមនុស្សមុខដូចគ្នានឹងក៏វាច្រើនណាស់ដែរដូច្នេះជួនកាលនាងច្រឡំមនុស្សក៏ថាបានខ្ញុំនេះមិនដែរទៅអីណាចូលក្រៅគេចូលអីនោះទេហើយណែថ្ងៃនេះហេតុអីក៏នាងមកឈរនៅទីនេះទៅវិញមានបានឈរឯណាខ្ញុំដើរទៅផ្ទះអន្តើដល់ទៅផ្ទះហើយក្រែងទៅផ្ទះនាងនៅខាងក្រៅយេហេតុអីក៏ដើរមកទីនេះអូមែនហើយផ្ទះខ្ញុំនៅខាងក្រៅអន្តើអេទោះជាផ្ទះខ្ញុំមិនមែននៅទីខាងនោះតែខ្ញុំអាចដើរទៅនេះទៅនោះបានតើខ្ញុំមិនមែនជាជនល្មើសនោះទេណាហេតុអីក៏លោកមេភូមិសួរខ្ញុំជីករឹសជីកគល់ធ្វើមើលតែខ្ញុំជាជនសង្ស័យប្រព្រឹត្តអីខុសអញ្ចឹងឲ្យតែមិនប្រព្រឹត្តខុសគឺមិនអីនោះទេខ្លាចតែប្រព្រឹត្តអីខុសតើចាខ្ញុំសូមជម្រាបប្រាប់លោកមេភូមិឯងឲ្យបានជ្រាបទៅថាខ្ញុំនេះគឺជាពលរដ្ឋល្អពលរដ្ឋគំរូដូច្នេះហើយខ្ញុំធ្វើអ្វីគឺជារឿងល្អត្រឹមត្រូវបរិសុទ្ធមីងរួយមីងរួយខ្ញុំខ្ចីប្រាក់គេបានហើយបានម្នាក់100,000ថាម៉េចខ្ចីបានហើយអើបើអញ្ចឹងកុំមាត់ណាម៉ាប់កុំមាត់អូលោកមិនភូមិតើអាម៉ាប់ហេតុអីគាត់ឯងខ្ចីលុយគេហើយឯងខ្ចីនឹងយកទៅធ្វើអីឆាប់ប្រាប់យើងមកលោកមិនភូមិដូចជាលោកដែរចូលជ្រៅពេកហើយគេចង់យកប្រាក់នេះទៅធ្វើស្អីក៏បានដែរមិនពាក់ព័ន្ធអីជាមួយលោកមិនភូមិឯងនោះទេមែនហើយនេះគឺជាប្រាក់កាសរបស់ខ្ញុំនោះទេហេតុអីក៏លោកមេភូមិសួរនាំច្រើនម្លេះធ្វើបែបនេះមិនត្រូវឡើយណាប៉ុន្តែមើលតែពីអ្នកឯងនេះណាលឹបលោលឹបលោយើងពិតជាសង្ស័យខ្លាំងណាអឺលោកមេភូមិម៉ាខ្ញុំមានការរវល់មិនតាន់ខ្លាំងណាស់មិនអាចនៅឈរជជែកជាមួយនឹងលោកមេភូមិឯងបានយូរនោះទេបានអញ្ចឹងខ្ញុំសូមលាលោកមេភូមិឯងទៅសិនហើយតោះអាម៉ាប់ពួកយើងឆាប់ទៅបាទមីងលោកមេភូមិម៉ាខ្ញុំទៅសិនហើយណាមិនអាចនៅយូរបានទេខ្ញុំប្រញាប់ណាអេហើយចុះពីអ្នកនេះវាយ៉ាងម៉េចវាហេតុអីក៏ដូចជាចម្លែកខ្លាំងម្ល៉េះពួកនេះសង្ស័យតែធ្វើអ្វីខុសទៀតហើយនេះអាម៉ាប៉ាឯងខ្ចីប្រាក់លងឌីបានប្រមាណ100,000ដែរទៅខ្ចីបាន200,000ដូច្នេះពួកយើងម្នាក់100,000ណាមីងមីងត្រូវតែយកមកសងឲ្យខ្ញុំជាប្រញាប់ព្រោះថាពូឌីទុកពេលឲ្យតែមួយសប្តាហ៍នោះទេកុំភ័យអីអាម៉ាប់អើយមីងនេះណាមិនមែនជាមនុស្សថោកទាបទេតែចាក់ឆ្នោតត្រូវហើយនឹងយកប្រាក់តែសងភ្លាមគ្មានចាំអាទិត្យក្រោយនោះទេល្អណាស់មីងបើអញ្ចឹងពួកយើងរៀបចំផែនការចាក់ឆ្នោតនឹងទៅមីងណាលេខល្អបែបនេះណាបើពួកយើងនាំគ្នាសម្រុកទៅចាក់ទាំងពីរនាក់មេឆ្នោតប្រកាសជាបិទជាមិនខាននោះទេដូច្នេះកុំឲ្យមេឆ្នោតដឹងថាពួកយើងគឺជាគ្នាឯងខ្ញុំទៅចាក់ពេលព្រឹកឯមីងទៅចាក់ពេលថ្ងៃអើបានធ្វើយ៉ាងម៉េចក៏បានដែរឲ្យតែបានចាក់ឆ្នោតហឹតែប៉ុណ្ណេះណាដឹងតែមានប្រាក់ចាយហើយពួកយើងត្រៀមកម្លាំងរាប់ប្រាក់ទៅស្រីស្អាតស្រីស្អាតកត់លេខឆ្នោតនៅក្នុងភូមិនេះណាមានអ្នកមកលេងឆ្នោតតែប្រមាណអ្នកទេហើយគិតទៅខ្លួនឯងក៏ភ័ព្វដែរមុខរបរមកកណោມັນចាប់ទេបាយជាមកចាប់លក់ឆ្នោតតែមិនអីទេមុខរបរណាក៏បានណាឲ្យតែមានប្រាក់ចំណូលចុះក៏ប៉ៅអូស្រីស្អាតស្រីស្អាតស្អាតហើយពូកែរកស៊ីទៀត
យីបងម៉ាប់មកចាក់ឆ្នោតដែរហេតុអីក៏សរសើរខ្ញុំដល់ម្លឹងសរសើរទៅក្រែងនាងឲ្យខ្ញុំឈ្នះបានម្ដងខ្ញុំមិនមែនជាអ្នកចាញ់លេខឆ្នោតឯណាធ្វើមិននឹងឲ្យបងម៉ាប់ឯងឈ្នះកើតទៅអានេះគឺអាស្រ័យទៅលើសំនាងរបស់បងម៉ាប់ឯងទេបើបងម៉ាប់ឯងជាមនុស្សដែលមានរិស័យខ្ពស់មានសំនាងល្អប្រកបជាចាក់លេខត្រូវជាមិនខានបើអញ្ចឹងនាងអាចផ្ដល់សំនាងនឹងឲ្យខ្ញុំបានទេនាងគឺជាស្រីស្អាតបើនាងឲ្យពោមកឲ្យខ្ញុំណាប្រកបជាខ្ញុំនេះមានសំនាងច្រើនបានបើអញ្ចឹងខ្ញុំជូនពោឲ្យបងម៉ាប់ឯងចាក់ឆ្នោតលើកនេះគឺត្រូវទៅចោអូហូតែប៉ុណ្ណេះគឺដឹងតែត្រូវម៉ាច់ហើយហើយចុះនេះបងម៉ាប់ឯងចង់ចាក់លេខអីដែរទៅខ្ញុំចាក់លេខ0វ៉ែនតា50000និង02 50000យីថ្ងៃនេះបងឯងហាត់អីក៏ចាក់ច្រើនខ្លាំងម្ល៉េះសោះមួយដងចាក់ត្រឹមតែ10000ឬក៏5000អីសោះសង្ស័យតែលេខនេះច្បាស់ហើយមើលទៅច្បាស់ហើយបានជាខ្ញុំហ៊ានចាក់ច្រើនបែបនេះហើយបានស្រីស្អាតដូចជានាងជូនពោទៀតគឺដឹងតែត្រូវជាមិនខានអូបងអុកាបានម្ហូបអីថ្ងៃនេះនោះចូលមកក្នុងផ្ទះខ្ញុំសង្ស័យតែមានម្ហូបអីពិសេសចង់អួតហើយអូគឺទិញម្ហូបតិចតួចយកទៅវត្តនឹងណាព្រោះថាយប់មិញរៀងយកសពឃើញចម្លែកចម្លែកថាម៉េចយកសពចម្លែកហើយជួយយប់មិញមកឯងយកសពឃើញអីដែរទៅគឺកាលពីយប់មិញបងយកសពឃើញពស់មានពស់មកក្បាលមករុំខ្លួនបងស្អីគេបងអុកចាស់ចំណាស់នេះហើយបែរជាយកសពឃើញពស់រុំខ្លួននេះបើសិនជានៅក្មេងគឺគេថាដល់គូហើយហើយចោះបងអុកឯងអាយុប៉ុណ្្នឹងហើយដល់គូដែរមែនទេអាយ៉ាអ្នកណាទៅដឹងទៅយកសពបែបនេះដឹងទេថាបងភ័យខ្លាំងណាស់ដូច្នេះហើយទើបបានជាមនីមនីទៅផ្សារដើម្បីឆាប់ធ្វើបាយធ្វើម្ហូបយកទៅវត្តហ្នឹងណាសង្ស័យណាសង្ស័យតែយកលេសហ្នឹងទៅជួបអាចារ្យនៅវត្តហើយអេនាងរយ៉ាឯងដូចជានិយាយអីឡបឡបអញ្ចឹងយើងនេះណាមិននឹងអាចគិតរឿងផ្ដេសផ្ដាសអញ្ចឹងបានទៅបើមិនគិតមិនអីទេខ្ញុំចេះតែភ័យខ្លាចខ្លាចបងអុកឯងនឹងគិតផ្ដេសផ្ដាសចាស់ហើយក៏មានស្នេហាអីជឿខ្ញុំខ្ជិលនៅនិយាយជាមួយឯងច្រើនណាស់យើងទៅផ្ទះធ្វើបាយធ្វើម្ហូបវិញល្អជាងអាយ៉ាថ្ងៃនេះណាដូចជាចម្លែកដល់ហើយសុកសុកគាត់បែរជាមកនិយាយរឿងយោសពប្រាប់ខ្ញុំបងអុកគឺជាមនុស្សដែលកាន់ធัวកាន់អាមានសិលពេញខ្លួនការយោសពរបស់គាត់អាចឈុតជាងខ្ញុំក៏ថាបានដែរអឺបើអញ្ចឹងខ្ញុំចាំបាច់ទៅចាក់អាលេខ0វ៉ាន់តានឹងធ្វើអីចាក់លេខ8គុតតែម្ដងទៅប្រកាសជាចាញ់8គុតនឹងជាមិនខានតែយើងគួរតែចាក់ម្នាក់ឯងបានហើយមិនចាំបាច់ទៅប្រាប់អាម៉ាប់នោះទេឲ្យមីងនេះសុំទោសផងណាអាម៉ាប់អើយព្រោះថាឯងនេះគ្មានភ័ព្វសំណាងដូចជាយើងនោះទេចិត្តដល់ម៉ោងបាត់ហើយតើមានអ្នកម្ចាស់អស់ឬនៅណោះហើយចុកចកេះចុកខ្នងណាកាត់រอទៅទិញអីហូបបន្តិចសិនឈប់សិនឈប់សិននៅមានយើងម្នាក់ទៀតណាកុំតន់អាទៅណាអូមីងរុយបាត់មីងអាយឲ្យជ្រាបខ្ញុំនេះខំអង្គុយចាំមើលតាំងពីព្រឹកនេះចិត្តបាត់ហើយទៅតែមកហើយចុះមីងអាយរវល់ទៅធ្វើអីទៅហេតុអីក៏យូរបែបនេះ
ថ្ងៃនេះការងារច្រើនពេកធ្វើការងារផ្ទះផងធ្វើការងារក្រៅផ្ទះផងទើបបានជាវាយឺតយូរបែបនឹងទៅនឹងណាណែរីណាមីងចង់ចាក់ឆ្នោតចាបើចាំប្រាប់ក៏ខ្ញុំដឹងដែរមីងបើមកទីនេះមិនចាក់ឆ្នោតតាមកធ្វើអីទៅតែមីងកំពុងតែស្ទាក់ស្ទើរស្ទាក់ស្ទើរខ្លាំងណាស់ថាគួរតែចាក់លេខខ្លួនឯងឬក៏គួរតែចាក់លេខតាមគេទៅមីងឆ្លាញ់លេខមួយណាមីងចាក់លេខមួយនឹងទៅតែបើពិបាកពេកចាក់អានេះពាក់កណ្ដាលចាក់អានោះពាក់កណ្ដាលទៅនោះបានទាំងពីរចេញមួយណាក៏ត្រូវដែរមិនបានទេប្រាក់មានតិចតួចមិញនឹងអាចចែករំលែកចាក់លេខនេះផងលេខនោះផងបានទៅមីងចង់ចាក់តាមលេខយកត្រូវយកធំតែម្ដងបានអញ្ចឹងមីងក៏ថ្លឹងថ្លែងខ្លួនឯងទៅតែសម្រាប់ចិត្តឲ្យលឿនបន្តិចណាមីងព្រោះថាចិត្តដល់ម៉ោងខ្ញុំបិទហើយអាយ៉ាលេខខ្លួនឯងក៏វាច្បាស់ព្រោះថាឲ្យតែខ្ញុំយល់សពច្បាស់ច្បាស់គឺដឹងតែត្រូវជាមិនខានប៉ុន្តែបងអុកគាត់មិនដែរយករឿងការយល់សពមកប្រាប់ខ្ញុំទេគាត់ជាអ្នកកាន់សិលដូច្នេះហើយការយល់សពរបស់គាត់ប្រកបជាត្រូវអ្នកមានបុណ្យអ្នកមានសិលបែបនេះណាគឺច្បាស់ដូចថ្ងៃទេវតានឹងតាមជួយថែរក្សាល្អណាស់បើអញ្ចឹងចាក់លេខតាមបងអុកតែម្ដងទៅឥឡូវមីងសម្រាប់ចាត់បានហើយនៅថាមីងគួរចាក់លេខណាហើយចាក់លេខនឹងប្រហែល1000ដែរទៅអីប្រហែល1000ណែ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 នាងរីណាមើលមុខមីងឲ្យហើយថ្ងៃនេះណាមីងយកលេខត្រូវដូច្នេះមីងមិនអាចចាក់តិចតួចបានទេមីងចាក់8កុដ100000រៀលចំកណ្ដុំឆែបមីងរយ៉ាហើយចុះថ្ងៃនេះមីងក៏ចាក់ច្រើនខ្លាំងម្ល៉េះរដងចាក់តែ2000សងលេខនេះវាលេខច្បាស់ច្បាស់ដូច្នេះហើយទើបបានជាមីងមិនអាចដាច់ចិត្តចាក់តិចតួចបានទេត្រូវតែចាក់ធំចឹងហើយណាយ៉ាងម៉េចមិនហ៊ានទទួលមេដែរទេអាយ៉ាក្នុងនាមខ្ញុំជាមេឆ្នោតខ្ញុំមិញនឹងអាចបដិសេធបានទៅមកអីតែ8កុដក៏8កុដចុះ8កុដ100000អើមិនខុសទេ8កុដ100000ចាំមើលចុះដឹងតែចេញ8កុដនឹងហើយអាម៉ាប់អីអាម៉ាប់ឲ្យមីងសំទោសផងណាព្រោះថាលបែងតែតែមានល្បិចដូច្នេះហើយមីងច្បាស់លេខនេះមីងមិនអាចចាក់សេរូវ៉ាន់តាបានទេដូច្នេះឯងខុសតែម្នាក់ឯងទៅអត់ឆ្នោតអើតើឯងមានគំនិតអីទេនៅថ្ងៃចុងឆ្នាំនេះខ្ញុំមានគំនិតយកប្រពន្ធមួយលោកមេភូមិអីអញមិនចង់សួររឿងនឹងនោះទេអញចង់សួរអំពីកម្មវិធីនៅក្នុងភូមិយើងតើគួរធ្វើយ៉ាងណាខ្លះទើបធ្វើឲ្យអ្នកភូមិនេះសប្បាយនៅថ្ងៃចុងឆ្នាំណាអូបង្កើតកម្មវិធីជប់លៀងរំរែកទៅលោកមេភូមិអោយើងគិតថាធ្វើឲ្យអធិកអធមបន្តិចទៅព្រោះថ្ងៃឆ្លងឆ្នាំនឹងអ្នកភូមិយើងជួចចិត្តដាវទៅមើលកំជ្រួចនៅកន្លែងផ្សេងដូច្នេះហើយធ្វើឲ្យស្ងាត់ភូមិឲ្យអាស្ងាត់អញ្ចឹងពិតជាមិនធម្មតានោះទេចៅវាតែងតែចូលមកលួចមន់រហូតដូច្នេះគិតថាចង់ធ្វើកម្មវិធីនៅក្នុងភូមិយើងដើម្បីកុំឲ្យអ្នកភូមិនឹងចេញពីភូមិច្រើនពេកអ្ហាមែនហើយមែនហើយលោកមេភូមិមកបើអញ្ចឹងលោកមេភូមិរៀបចំនៅឯទឹកបឹងខាងជើងភូមិយើងនឹងទៅនឹងកន្លែងបាញ់កំជ្រួចល្អណាស់ហើយវាលស្អាតទៀតផងអូមែនហើយយើងនេះក៏ស្រឡាញ់ទីតាំងនឹងដែរសង្ឃឹមថាឆ្នាំនេះអ្នកភូមិផ្សេងៗនឹងចូលរួមមកលេងនៅក្នុងភូមិយើងឲ្យកាន់តែច្រើនកាន់តែសប្បាយមែនទេលោកមេភូមិប្រកបហើយអាឆ្នុកតែភូមិយើងមានមនុស្សច្រើនប្រកបជាសប្បាយហើយត្រូវហើយត្រូវហើយទីបំផុតខ្ញុំត្រូវឆ្នោតហើយបងប្អូនអើយខ្ញុំត្រូវឆ្នោត50000
អាយ៉ាច្រឡំស្រែកអឺតើអ្នកណាលឺខ្លះទៅកុំឲ្យលឺដល់លោកមិភូមិទៅបានហើយអេខ្ញុំត្រូវ 50,000 មិញរួយប្រកាសជិះត្រូវ 50,000 ដែរហើយរត់ទៅផ្ទះគាត់សិនអើយបិទជួយខឹងខឹងខ្លាំងណាស់បងអុកនេះចង់មែនហើយកាលាឯងត្រូវឆ្នោតហើយនឹងណាមិនគួរណាមកបងវែងដានរបស់ឯងនឹងទៅចាក់ប៉ែតគាត់តាមគាត់សោះអើយស្តាយណាលោកឯងលោកនេះបើសិនជាខ្ញុំចាក់សេរ៉ូវ៉ែនតាណាខ្ញុំប្រហែលជាត្រូវ 100,000 ហើយប៉ុន្តែខ្ញុំមិនដឹងថាគួរនិយាយយ៉ាងម៉េចទេចង់ស្រែកក៏ស្រែកមិនបានចង់យំក៏យំមិនបានបើសិនជាអាម៉ាប់ដឹងវាច្បាស់ជាខឹងជាមិនខានហើយខ្ញុំមានប្រាក់ឯណាទៅសងលបងឌីទៅមិញរយមិញរយពួកយើងត្រូវឆ្នោតហើយពួកយើងត្រូវឆ្នោតហើយអើអបអសាទោផងឆ្នោតនឹងវាចាញ់ហើយសេរ៉ូវ៉ែនតាអេចុះហេតុអីក៏មិញដូចជាមិនសប្បាយចិត្តសោះអញ្ចឹងនេះត្រូវឆ្នោត 50,000 ណាច្រើនខ្លាំងណាស់ជារឿងធម្មតានោះទេអារឿងត្រូវឆ្នោតអីនឹងនោះណែអាម៉ាប៉ាយើងជាអ្នកឲ្យលេខនឹងទៅឯងឯងគួរតែឲ្យរង្វាន់យើងបន្ថែមទៀតមកគួរតែឲ្យយើង 100,000 មកណាស្អីអញ្ចេះមីងហេតុអីក៏មកទារខ្ញុំ 100,000 ទៀតហើយពួកយើងបែងចែកគ្នាស្មើតើខ្ញុំជាអ្នកទៅរកប្រាក់ឯមីងជាអ្នកឲ្យលេខយកប្រាក់មកចែកគ្នាទៅចាក់លេខរបស់មីងនោះអីឥឡូវត្រូវស្មើគ្នាហើយខ្ញុំក៏បានប្រាក់មីងក៏បានប្រាក់ណែអាម៉ាប៉ាឯងត្រូវចាំថាបើគ្មានក្បាលអញរកលេខឲ្យឯងទេឯងក៏មានវាសនាបានត្រូវប្រាក់ 50,000 នឹងដែរដូច្នេះហើយគួរតែឲ្យប្រាក់យើងមកវាមានអីទោះខុសត្រង់ណាទៅមីងនិយាយបែបនឹងបានខ្ញុំក៏ចេះនិយាយដែរតើបើមិនមានប្រាក់ខ្ញុំទេគុំស្មានទៅមីងត្រូវឆ្នោតបាន 50,000 ដែរនោះយ៉ោអាម៉ាប់ឯងចង់មានបញ្ហាមែនទេអឺថ្ងៃនេះបើឯងមិនឲ្យអញ 100,000 ទេឯងគុំសង្ឃឹមថាដើរចេញពីផ្ទះអញបានតែសោះនោះមីងត្រូវឆ្នោតហើយទារខ្ញុំ 100,000 ទៀតបើអញ្ចឹងខ្ញុំទារ 200,000 វិញព្រោះថាខ្ញុំខំទៅខ្ចីប្រាក់គេយកមកឲ្យមីងចាក់ឆ្នោតណាអាម៉ាប់ឯងចង់មានបញ្ហាជាមួយអញហើយបានចាប់ពីថ្ងៃនេះតទៅអញនេះណាមិនសហការជាមួយឯងទៀតនោះទេមិញឯងខូចណាស់មិនចង់សហការក៏មិនទៅប៉ុន្តែឆាប់ឲ្យ 100,000 មកខ្ញុំយកទៅសងពួកឌីថាម៉េចនៅទីអញ 100,000 ទៀតហ៎អូយអញមិនឲ្យឯងទេហើយយកប្រាក់ខ្លួនឯងទៅសងលបងឌីទៅមិញអានិយាយគ្នាហើយតើថាខ្ចីម្នាក់ 100,000 ហើយឥឡូវអត់ចង់សងគេទេឲ្យខ្ញុំសងម្នាក់ឯងធ្វើអញ្ចឹងមិននឹងបានអញមិនឲ្យឯងធ្វើអីអញបានទៅអាម៉ាប់បើមិញមិនឲ្យទេខ្ញុំសងពួកឌីទៅ 100,000 ទេហើយ 100,000 ទៀតឲ្យគាត់មកទៀតពីមិញហើយអាណាខ្ចីអានឹងអ្នកសងហើយអញមិនដឹងទេសក់អាណាក្បាលអានឹងហើយវើយអាយ៉ាមែនហើយខ្ញុំជាអ្នកខ្ចីពួកឌីគាត់មិនព្រមមកទារពីមិញទៅមិនបានទេមិនបានទេបើអញ្ចឹងខ្ញុំទៅប្តឹងលោកមេភូមិអើបើមិនសុខចិត្តទេទៅប្តឹងទៅទៅទៅប្តឹងទៅទៅប្តឹងលោកមេភូមិឥឡូវនេះទៅអញខ្លាចទេវើយយ៉ាងច្រើនជាប់គុកទាំងអស់គ្នាមិនចាំបាច់ទៅប្តឹងទេណាខ្ញុំមកហើយហើយជូននេះអ្នកទាំងអស់គ្នាមានរឿងអីទៅបានជាចង់ទៅប្តឹងខ្ញុំអើលោកមេភូមិហានេះនិយាយលេងសោះឥឡូវមកដល់មែនគឺអត់មានអីទេលោកមេភូមិម៉ែគ្មានអីទេអ្នកទាំងពីរប្រហែលជាឆ្លោះគ្នាដោយសារតែលបែងទៀតហើយលោកមេភូមិម៉ែមិនចាំបាច់សួរនាំច្រើនទេចាប់ទាំងអស់យកតែញាត់គុកតែម្ដងទៅអាឈ្នុកហេតុអីក៏ឯងដឹងថាអញលេងលបែងអឺអាម៉ាប់អាលបល់យោមេកឯងសារភាពតាមត្រង់បែបនេះអញ្ចឹងគេមិនដឹងឯណា
អឺនោះចាញ់ហើយចាញ់ហើយពួកឯងពិតជាលេងល្បែងមែនតើពួកឯងលេងអ្វីឆាប់ប្រាប់យើងមកលោកមីភូមាតាមខ្ញុំស្មានពួកគេប្រហែលជាលេងឆ្នោតហើយអើអាឈ្នុកហេតុអីក៏ឯងដឹងថាអញចាក់ឆ្នោតអឺអញចង់ទៅវាយឯងឲ្យផ្កាប់មុខទៅនឹងដីទេហើយចុះឯងនេះខ្វះពាក្យនិយាយណាស់មែនទេភ្ញាក់ផ្អើលអីពេលនេះគេដឹងដោយសារតែក្បាលឯងនឹងហើយអូនោះចាញ់ទៀតហើយចាញ់ទៀតហើយពួកគេចាក់ឆ្នោតតើឆាប់ប្រាប់មកតើពួកឯងចាក់ឆ្នោតនៅកន្លែងណាខ្ញុំមិនប្រាប់ទេខ្ញុំមិនប្រាប់ជាដាច់ខាតថាខ្ញុំទៅចាក់ឆ្នោតនៅផ្ទះលីណាអើយអាម៉ាប់ឯងពិតជាឈួតមែនហើយនៅមនុស្សបាយចាដើរចូលគុកដល់ខ្លួនឯងល្អណាស់ល្អណាស់ទីបំផុតយើងចាប់ពួកឯងទាំងក្រុមបានហើយពីអ្នកឯងនេះជាអ្នកចាក់ឆ្នោតឯនាងលីណាជាអ្នកកត់ឆ្នោតមិនអីទេយើងនឹងចាប់ពួកឯងទៅសាលាស្រុកទាំងអស់គ្នាដុសក្អែលពួកឯងចេញម្ដងហើយអ្នកទាំងអស់គ្នាទៅឆ្លងឆ្នាំនៅក្នុងគុកទៅអាយ៉ាថ្ងៃឆ្លងឆ្នាំគេសប្បាយណាស់ខ្ញុំមិនគួរណានៅក្នុងគុកនោះទេមិនគួរណាប្រព្រឹត្តល្បែងស៊ីសងសអើយចាប់ហើយអនាគតដ៏ផុសផង់របស់ខ្ញុំឯងថារោគសង្សារម្នាក់បណ្ដាលនៅពេលឆ្លងឆ្នាំប៉ុន្តែមានណាចុងក្រោយបែរជាដេកគុកតោះតោះឆាប់ទៅលឿនឡើងទៅទៅជាមួយយើងឥឡូវនេះភ្លាមទៅផ្ទះនាងរីណាទាំងអស់គ្នាបន្ទាប់មកចាំទៅសាលាស្រុកអាយ៉ាមិននឹកស្មានទេថាគ្រាន់តែពាក្យជូនពររបស់ខ្ញុំនេះវាคล้ายទៅជាការប៉ັດឲ្យគាត់ឈ្នះច្រើនដល់ម្លឹងសោះហើយនេះគុំតែខ្ញុំគុនប្រាក់ទេគុំអីក៏ខ្ញុំមិនត្រូវរត់ចោលស្រុកដែរខ្ញុំមានតែយកប្រាក់នេះរត់ទៅមួយរយៈសិនសង្ឃឹមថាពេលដែលខ្ញុំត្រឡប់មកស្រុកវិញនឹងគ្មានរឿងអ្វីកើតឡើងទៅចុះឲ្យខ្ញុំសុំទោសផងណាបងម៉ាប់ខ្ញុំត្រូវការប្រាក់នេះជាចាំបាច់ដូច្នេះហើយមិនចាំបាច់តាមរកខ្ញុំទេខ្ញុំទៅស្រុកកំណើតរបស់ខ្ញុំហើយលបងជើមមកថ្ងៃស្អែកជាថ្ងៃសិលណាលបងជើមឯងគិតគូហើយឬនៅថាគួយធ្វើម្ហូបអីទៅវត្តដែរទៅពួកយើងគួរតែធ្វើម្ហូបឲ្យខុសគ្នាណាកុំឲ្យដូចគ្នាអីបើអញ្ចឹងខ្ញុំឆាខ្ញុយឲ្យចុះអ្នកអុកឯងធ្វើអីទៅបាទលបងជើមឯងឆាខ្ញុយខ្ញុំនេះណាគឺខោជើងជ្រូកដាក់លីតាពាំងទៅចុះបាទបើអញ្ចឹងសម្រាប់បែបនឹងចុះណាពូអញ្ចឹងហើយដើម្បីកុំឲ្យធ្វើម្ហូបជាន់គ្នាព្រោះថាពីរអ្នកយើងនឹងឲ្យតសិលណាគឺធ្វើម្ហូបជាន់គ្នារហូតត្រូវហើយមិនខុសទេណាលោកបងជើមតើតែដាក់ម៉ូគ្នាបែបនេះទៅធ្វើម្ហូបវាមិនជាន់គ្នាប៉ុន្តែអ្នកអុកឯងយកផ្កាទៅវត្តផងណាព្រោះថាសិលណាក៏ភ្លេចដែរសុំចៃពីខ្ញុំរហូតចាសិលនេះខ្ញុំមិនភ្លេចទេខ្ញុំនឹងយកផ្កាទៅជាមួយលោកបងជើមឯងចាំតែមើលចុះអំអកអំឈឹមកំពុងតែឈរពិភាក្សាគ្នារឿងអីហ្នឹងអូកំពុងតែពិភាក្សាគ្នារឿងទៅវត្តថ្ងៃសិលស្អែកហ្នឹងណាហើយចុះនេះយ៉ាងម៉េចក្មួយឯងស្ពីបងវិចទៅណាមែនហើយនេះឯងត្រូវការងារធ្វើអីអូចាចាអ៊ំត្រូវហើយខ្ញុំត្រូវការងារធ្វើដូច្នេះហើយខ្ញុំសុំពឹងអ៊ំឲ្យជួយមើលថែផ្ទះសម្បែងខ្ញុំមួយរយៈផងខ្ញុំទៅតែមួយរយៈធំទេខ្ញុំនឹងត្រឡប់មកវិញហើយអើបើអញ្ចឹងឯងកុំទៅយូរពេកណាផ្ទះសំបែងទុកចោលយូរមិនល្អទេច
ចាអ៊ំខ្ញុំក៏មិនចង់ចាក់ចេញពីទីនេះដែរខ្ញុំស្រឡាញ់ភូមិស្រុកនេះខ្លាំងណាស់ខ្ញុំសង្ឃឹមថាខ្ញុំទៅរកការងារមានប្រាក់ច្រើនហើយនឹងអាចមករស់នៅក្នុងស្រុកភូមិនេះវិញអឺអឺបើអញ្ចឹងក្មួយឯងទៅចុះណាជូនពរសុខសប្បាយតាមផ្លូវហើយរកប្រាក់បានច្រើនច្រើនឆាប់ត្រឡប់មកទីនេះវិញចាអរគុណខ្លាំងណាស់អ៊ំបើអញ្ចឹងខ្ញុំសូមលាអ៊ំទាំងពីរទៅសិនហើយអេនាងរីណានាងរីណាទៅណាបាត់ហើយហេតុអីក៏ផ្ទះវាចាក់សោបែបនេះអញ្ចឹងអាម៉ាប៉ាឯងជួយមើលមើលក្រៃលោភ្នែកមីងមិនច្បាស់ទេដឹងមីងអាច្បាស់ហើយនេះមេឆ្នោតរត់បាត់ហើយអោនោះឃើញទេទោះបីជាឯងត្រូវក៏មិនបានប្រាក់ដែរព្រោះថាគេរត់បាត់ទៅហើយអើយសប្បាយចិត្តខ្លាំងណាស់ទីបំផុតអាម៉ាប់ក៏វាមិនអាចបានប្រាក់ដូចខ្ញុំដែរពួកយើងស្មើគ្នាហើយណាអាម៉ាប់មីងអាខ្ញុំមិនយល់ទេហេតុអីក៏ទៅជាសប្បាយចិត្តទៅវិញមីងប្រាប់ឯងតាមត្រង់ទៅចុះក្នុងដំណាក់កាលនេះមីងមិនចង់លាក់បាំងអីទៀតទេការពិតទៅមីងមិនបានចាក់សេរ៉ូវ៉ែនតាទេមីងចាក់លេខ8កូតអូអញ្ចឹងតើបានជាឆ្លោះគ្នាជាមួយខ្ញុំមិនព្រមឲ្យប្រាក់សោះឃើញទេឃើញទេល្បែងតែងតែមានល្បិចហើយអ្នកលេងល្បែងក៏មិនដែលរីកចម្រើនដែរដូច្នេះពួកអ្នកទាំងអស់គ្នាត្រូវតែកែប្រែខ្លួនមែនហើយនេះសូម្បីតែគ្នាឯងក៏មានល្បិចនៅក្នុងដៃដែរដូច្នេះហើយពួកឯងត្រូវតែកែប្រែខ្លួនឈប់លេងល្បែងបន្តទៀតទៅហើយតោះពួកយើងប្រញាប់បន្តដំណើរទៅមុខទៀតគឺតរមេឆ្នោតមែនហើយមីងរុយតោះពួកយើងប្រញាប់តរមេឆ្នោតទៅពួកយើងជាប់ហើយក៏មិនត្រូវឲ្យមេឆ្នោតនឹងរួចខ្លួនដែរនាងរីណាកុំសង្ឃឹមថារត់គេចផុតបានឯសោះនោះដល់រាបណាពួកយើងជាប់គុកហើយឯទៅទៅជាប់គុកដែរ